អភិបាលខណ្ឌគឺលោកអៀងស៊ីផានក៏បាននាំយកអំណោយនៅក្នុងដែលជារបស់អនុសាខាកាកបាទក្រហមខណ្ឌដើម្បីឧបត្ថម្ភដល់ប្រជាពលរដ្ឋទាំង16នៅក្នុងភូមិទូរការសង្កាត់ចក្រែកក្រមខណ្ឌមានជ័យរាជធានីភ្នំពេញដល់បានឆែកផ្ទះអស់ចំនួន92នាក់មូលហេតុដែលនាំឲ្យមានការឆេះនោះគឺត្រូវគេបន្ទោសថាមកពីប្រជាពលរដ្ឋដុតផាវនិងកំជ្រួចដើម្បីអបអរសាទរបុណ្យចូលឆ្នាំចិននិងវៀតណាមហើយកំទេចភ្លើងកំជ្រួចបានធ្លាក់មកក្រោម